សួស្តីនាងខ្ញុំឈ្មោះសែនឡេហើយនាងខ្ញុំរៀននៅសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចនៅផ្នែកទំនាក់ទំនងអន្តរជាតិហើយនាងខ្ញុំក៏ទើបតែបញ្ចប់នៅកម្មវិធី Wisely Academic Fellow នៅក្នុង Team Civic Engagement for 2017ជាធម្មតា Wisely គឺគេ announce ប្រហែលជាមួយខែមុនអញ្ចឹងត្រូវតែ startចាប់ផ្ដើមបន្ទាប់ពីដឹងព័ត៌មានហ្នឹងខ្ញុំគិតថាល្អដោយសារតែយើងមានពេលច្រើនសម្រាប់រៀបចំ application យើងហើយបន្ទាប់មកទៀតគឺមានភាពជឿជាក់លើខ្លួនឯងព្រោះអីអាហ្នឹងយើងត្រូវ brand ខ្លួនឯងរបៀបមិនឲ្យគេជឿថាឲ្យគណៈកម្មការដែលជ្រើសរើសហ្នឹងគាត់គិតថាយើងគឺជាអ្នកដែលមានការតាំងចិត្តខ្ពស់ហើយនឹងអាចជួយអ្នកដទៃបានក៏ដូចជាមានភាពតាំងចិត្តក្នុងការបង្កើនសមត្ថភាពខ្លួនឯងអញ្ចឹងខ្ញុំគិតថាគឺត្រូវតែជឿជាក់លើខ្លួនឯងព្រោះអីបើយើងអត់ជឿជាក់លើខ្លួនឯងគណៈកម្មការក៏ប្រកាសជាអត់ជឿលើខ្លួនឯងដែរអញ្ចឹងយើងត្រូវធៀបខ្លួនធ្វើការងារស្ម័គ្រចិត្តឲ្យបានច្រើនដែលតាក់ទងជាមួយនឹងធីមដែលយើងចង់ដាក់ទៅហ្នឹងហើយក៏prepare រៀបចំខ្លួនឯងរបៀបម៉េចដើម្បីឲ្យជាប់នៅក្នុងហ្នឹងហើយក៏ត្រូវតែជឿទុកចិត្តលើខ្លួនឯងដើម្បីឲ្យមានឱកាសជាប់បានច្រើនហើយក៏ដូចជាធ្វើឲ្យខ្លួនឯងហ្នឹងមានភាពតាំងចិត្តហើយនិងភាពជាអ្នកដឹកនាំឲ្យបានល្អហើយក៏មានភាពតាំងចិត្តដើម្បីជួយអ្នកដទៃផងដែរ